បាទសូមជម្រាបសួរពុកម៉ែបងប្អូនហើយថ្ងៃនេះជួបជាមួយខ្ញុំទៀតហើយជួបជាមួយនឹងឆ្នាំខ្មែរបាទថ្ងៃនេះមិនបានធ្វើម្ហូបទេគឺនិយាយអំពីឆ្នាំខ្មែរតាមពិត Channel របស់ខ្ញុំហ្នឹងគឺនិយាយអំពីធ្វើឆ្នាំខ្មែរធ្វើម្ហូបធ្វើបង្អែមជាដើមហ្នឹងហើយថ្ងៃនេះគឺយើងយកប្រទាលកន្ទុយក្រពើនេះដើម្បីមកចែករំលែកបងប្អូនដែលមានបញ្ហាក្រពះពោះវៀនបាទហើយដើមប្រទាលកន្ទុយក្រពើនេះបងប្អូនហើយគឺថាយើងប្រើសម្រាប់ព្យាបាលក្រពះពោះវៀននឹងគឺថាមានប្រសិទ្ធភាពមែនតើដែលខ្ញុំបានផ្ទាល់ហ្នឹងគឺបានពិសោធន៍រួចហើយហើយបានជាយកថតជាវីដេអូដើម្បីចែករំលែកដល់បងប្អូនយើងដទៃទៀតបាទហើយថ្ងៃនេះគឺនេះប្រទាលកន្ទុយក្រពើនេះល្អល្អណាស់បងប្អូននេះធំធំតែម្ដងខ្ញុំយក3ធាងនេះដើម្បីមកបង្ហាញបងប្អូនហើយបងប្អូនណាដែលមានបញ្ហាក្រពះពោះវៀនដូចជាព្រឹកឡើងចង្អោក្អួតចង្អោឬក៏បត់ជើងមកលំបាកក្តៀនហ្នឹងគឺបងប្អូនប្រើវាទៅគឺមានប្រសិទ្ធភាពណាស់ប៉ុន្តែបើសិនជាបងប្អូនប្រើតែប្រទាលកន្ទុយក្រពើតែមួយមុខនោះគឺវាមានដូចថាពិបាកនឹងញ៉ាំបន្តិចព្រោះវារាងក្រពុលបងប្អូនតែបើបងប្អូនលាយជាមួយទឹកឃ្មុំនេះខ្ញុំមានទឹកឃ្មុំហើយទឹកឃ្មុំនេះផងដែរគឺឃ្មុំសុទ្ធតែម្ដងបាទហើយទឹកឃ្មុំនេះគឺខ្ញុំយកដោយផ្ទាល់ដៃដែរនៅខាងក្រោយផ្ទះខ្ញុំនឹងដីលោខាងក្រោយផ្ទះគឺខ្ញុំយករយៈពេល1ឆ្នាំហើយយើងទុកវាអញ្ចឹងទៅវាទៅជារៀងពណ៌ដូចថាមិនសូវស្អាតទេប៉ុន្តែវាជាទឹកឃ្មុំសុទ្ធបាទហើយសម្រាប់ការប្រើវិញបងប្អូនឥឡូវយើងនិយាយអំពីអាការៈវិញព្រោះខ្ញុំជាបទពិសោធន៍ផ្ទាល់ណាបងប្អូនគឺពីដើមឡើយខ្ញុំធ្លាប់មានបញ្ហាក្រពះពោះវៀននឹងដូចជាថាធ្ងន់ធ្ងរគួរសមដែរដោយសារយើងហូបបាយលេងបានហើយហើយយើងឃើញបាយហ្នឹងគឺថាមិនឃ្លានទេមិនចង់ហូបតែសោះតែម្ដងបាទព្រោះក្រពះពោះវៀនយើងវាដូចថាដល់កម្រិតណាដល់តែពេលថ្ងៃមួយហ្នឹងគឺខ្ញុំបានជួបនឹងអ៊ំម្នាក់ដែលគាត់មានវ័យចំណាស់ហើយគាត់បានប្រាប់យើងថាយកកន្ទុយក្រពើហាងហូបជាមួយទឹកឃ្មុំសាក់មើលខ្លាចលោវាប្រសើរដូចថាវាបានក្រន់តែអញ្ចឹងដល់ពេលយើងសាក់ប្រើដូចគាត់ទៅគឺយើងប្រើហ្នឹងគឺយើងចិតវាជាចិតនេះចិតអាសម្បកលើនេះចេញណាបងប្អូននេះចិតសម្បកលើនេះចេញមកទុកតែអាចែលអាសាច់អលវាខាងក្នុងនេះមកទាំងដុំនឹងដុំអញ្ចឹងហើយយើងយកជ្រលក់ជាមួយទឹកឃ្មុំហើយហូបតែម្ដងតែបើគ្មានទឹកឃ្មុំទេបងប្អូនយើងអាចហូបជាមួយស្ករសក៏បានឬក៏បើយើងពូកែអត់ត្រមហ្នឹងគឺយើងហូបទៅទេខ្ញុំនៅពេលដែលខ្ញុំអស់ទឹកឃ្មុំគឺខ្ញុំហូបទៅទេបងប្អូនហូបជារៀងរាល់ព្រឹកតែម្ដងបាទហើយការដែលយើងហូបទៅទេគឺថាយើងមានក្លិនកពុលបន្តិចបងប្អូនវារៀងពិបាកហូបណាប៉ុន្តែយើងអត់ធ្មត់ទៅព្រោះវាជាថ្នាំមិនដែលវាមិនដែលឆ្ងាញ់ស្រួលហូបដូចសាច់គោដូចបង្អែមទេគឺតែងតែមានបញ្ហាខ្លះខ្លះប៉ុន្តែយើងអត់ធ្មត់ណាបងប្អូនហើយប្រទាលកន្ទុយក្រពើគឺព្យាបាលសម្រាប់អ្នកដែលមានអាការៈដូចជាខ្ញុំហ្នឹងគឺដំបងដៃគឺយើងព្រលឹមឡើងមិនទាន់បានហូបអីហ្នឹងគឺយើងចាប់ដើមក្អួតយើងនិយាយគ្នាមួយម៉ាត់ពីរម៉ាត់ហ្នឹងគឺចាប់ដើមក្អួតមកតែម្ដងចឹងអោមករកក្អួតមុខគេមុខឯងចឹងណាអញ្ចឹងនៅពេលដែលយើងប្រើទៅគឺយើងបាត់អាការៈទាំងហ្នឹងហើយនៅពេលដែលយើងបត់ជើងគឺលាមករបស់យើងហ្នឹងគឺមានសភាពក្តៀនដូចថារឹងចឹងណាដល់ពេលយើងប្រើប្រទាលហ្នឹងទៅគឺយើងបត់ជើងមកវិញគឺធម្មតាហើយស្រួលបត់ជើងដូចថាវាងាយស្រួលណាបងប្អូនមិនប្រើពេលយូរបាទហើយគឺយើងនេះយើងចិតបងប្អូនយើងចិតយើងកាត់វាចង្កងយើងមកសកយកអសសនឹងចេញអសកយកសម្បកខៀវចេញទុកអសសក្នុងនឹងមកហើយបើយើងអាចយើងដាក់ទឹកឃ្មុំយើងនឹងចាក់ចូលកែវឬក៏ចូលចានហើយយើងកាត់អានឹងជាកងទៅលាក់ចូលក្នុងនឹងកូវាទៅហើយចាំយើងដួសស្លាបព្រាមកញ៉ាំតែម្ដងក៏បានដែរអានឹងទី1តែបើយើងនេះយើងជ្រលក់វាហើយញ៉ាំដូចយើងជ្រលក់ស្វាយញ៉ាំអញ្ចឹងក៏បានដែរបងប្អូនបាទតែប៉ុណ្្នឹងទេគឺហើយបញ្ហាទីហ្នឹងនឹងបាត់តែម្ដងបាទនឹងបាត់តែម្ដងហើយសុខភាពរបស់យើងនឹងគឺចាប់ដើមផ្លែកនៅពេលដែលយើងហូបអាហារបានហូបបាយបានគឺយើងឡើងសាច់វិញណាដូចខ្ញុំគឺខ្ញុំនឹងជាបទពិសោធន៍ផ្ទាល់តែម្ដងបងប្អូនខ្ញុំយកមកចែករំលែកនេះគឺចង់ឲ្យបងប្អូននឹងកុំឲ្យចំណាយពេលចំណាយលុយឬក៏ចំណាយទៅវាប៉ះពាល់នឹងលុយកាក់នឹងសុខភាពយើងផងដែរបើយើងប្រើថ្នាំពេទ្យថ្នាំអីអញ្ចឹងគឺវាអាចនឹង
ចំណាយលុយច្រើនហើយប៉ះពាល់ទៅនឹងសុខភាពរបស់យើងផងហើយបើយើងប្រើថ្នាំខ្មែរនេះយើងងាយរោទេហើយយើងមិនប៉ះពាល់ដល់សុខភាពរបស់បងប្អូនហើយនឹងអាចមានប្រសិទ្ធភាពមួយយ៉ាងដែរបាទហើយសម្រាប់បងប្អូនដែលទស្សនាវីដេអូខ្ញុំទៅតែដំបូងហ្នឹងគឺបងប្អូនអាចនឹងចុច Subscribe ទៅដើម្បីនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីថ្មីទៀតហ្នឹងគឺបងប្អូនអាចមើលឃើញនិងអាចទទួលបានព្រោះ Channel របស់ខ្ញុំហ្នឹងមិនមែនមានតែវីដេអូមួយទេគឺមានវីដេអូច្រើនហើយនិយាយអំពីការផ្សំថ្នាំខ្មែរឬក៏និយាយអំពីធ្វើម្ហូបឬក៏ធ្វើបង្អែមជាដើមបាទអញ្ចឹងបងប្អូន Subscribe ម្នាក់មួយផងហើយសម្រាប់វីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរសូមអរគុណសម្រាប់ការទស្សនារបស់បងប្អូនតាំងពីដើមរហូតដល់ចប់បាទ